បាទខ្ញុំបាទសូមលំអរកាយនិងគោរពជំរាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងគ្នាដែលចូលមកកាន់នៅការឲ្យនៅតម្រុយវៀតណាមប្រចាំថ្ងៃបាទពុកម៉ែបងប្អូនទាំងគ្នាបាទថ្ងៃទី31ខែ1ឆ្នាំ2026បាទហើយពុកម៉ែបងប្អូនប្រិយមិត្តដែលបានឃើញវីដេអូមួយនេះហើយសុខភ្លេចណាជួយចុច like ក៏ដូចជា Subscribe ឲ្យ admin ម្នាក់មួយម្នាក់មួយពុកម៉ែបងប្អូនគ្នាបាទដើម្បីទទួលបាននៅតម្រុយហេហេឈុតឈុតប្រចាំថ្ងៃពីខាង channel admin បន្តទៀតអញ្ចឹងពុកម៉ែបងប្អូនគ្នាបាទតើជួយ like ជួយ share subscribe ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនគ្នាណាបាទតោះហើយតម្រុយដែល admin ឲ្យពុកម៉ែបងប្អូនសាមញ្ញពុកម៉ែបងប្អូនគ្នាបាទថ្ងៃទី31សាមញ្ញបាទគឺយើងបានហេងពុកម៉ែបងប្អូនយកទលេមកគឺយើងហេងពុកម៉ែបងប្អូនចង់ដឹងហេងអីពុកម៉ែបងប្អូនអាចតាមដានតម្រុយពីខាងមានដូចតទៅពុកម៉ែបងប្អូនគ្នាបាទតោះទៅតាមដានតម្រុយជាមួយ admin ទាំងអស់គ្នាបាទយើងហេងអីហេងអីបាទទៅមើលទាំងអស់គ្នាកាលពីម្សិលមិញបាទតោះម្សិលមិញ admin ឲ្យខ្សែអស់6បាទអស់ខ្សែក៏យើងចូលអស់6ក៏ចូលបាទ admin ឲ្យខ្សែ4អត់ចូលទេ47បឺកដាប៉ុស្ដេហើយ67កដាប៉ុស្សេបឺតែម្ដងបាទហើយអាក្របធំស៊ីមួយគ្រាប់មួយគ្រាប់ពុកម៉ែបងប្អូនហ្នឹងបាទស្ដាយពុកម៉ែបងប្អូនហ្នឹងអញ្ចឹងយើងបាន41និង67បាទសម្រាប់ម៉ោង4កន្លះពុកម៉ែបងប្អូនហេងបាទប៉ុណ្ណឹងហេងបាទយើងទទួលយកបានហើយបាទតម្រុយយើងប៉ុណ្ណឹងចូលប៉ុណ្ណឹងពុកម៉ែបងប្អូនហ្នឹងបាទវាមិនស៊ីដាច់បាទតោះយើងទៅមើលម៉ោង6កន្លះវិញបាទសម្រាប់ម៉ោង6កន្លះអត់មានអោខ្សែអោ6អស់6ក៏ចូលទេប៉ុន្តែយើងចូលអស់ខ្សែនៅប៉ុស្សេបាទហើយត្រេង44 47មក45ហើយក្របធំអត់មានចូលដែរបាទយើងបានតែអស់ខ្ទង់ខ្សែយប់បាទតែយើងមានតែប៉ុណ្្នឹងប្រហែលបងប្អូនអូខេបាទជូនប្រហែលបងប្អូនអូខេសំណាងអស់ហេងហេងបាទតែយើងសំលុបតម្រុយថ្ងៃទី30ដាក់ថ្ងៃទី31វិញម្ដងបាទតែសម្រុយថ្ងៃទី31បាទពុកម៉ែបងប្អូនអាចលេងបានបាទតែសម្រុយថ្ងៃទី31តោះសម្រាប់អុកទុងយើងអុកទុងចិត្តបាទអុកទុងចិត្តនិងអុកទុងកៅពុកម៉ែបងប្អូនដល់គ្នាអាចលេងបានបាទហើយសម្រាប់ត្រេងខ្ទង់ចិត្តគឺមានអា75 77ហើយខ្ទង់កៅមានកៅគុត99បាទអាចលេងបានសម្រាប់ក្របធំយើងមានចំនួនអា3ក្របយើងមានអស់2ក្របបាទយើងមាន768និង215គុតបាទអរគុណបាទបាយបាយ។